ជម្រាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Mr. Smey Official ហើយនេះខ្ញុំមានចំណេះដឹងមួយគឺចង់បង្ហាញបងប្អូនពីរបៀបនៃការបង្កើតនឹង Gmail Play Store បាទសម្រាប់យើងបង្កើតស្រាប់ download នៅកម្មវិធីផ្សេងៗដូចជាកម្មវិធី Facebook YouTube ទូម៉ាឬក៏កម្មវិធី game ឬក៏កម្មវិធីផ្សេងៗបាទដោយតែវីដេអូមុនខ្ញុំបានបង្ហាញបងប្អូនរួចមកហើយពីរបៀបនៃការ reset បាទរបៀប reset ហ្នឹងមានន័យថាការកម្ចាត់មេរោគគឺយើងក៏ដូចជាបងប្អូនបានទស្សនាហើយគឺមានន័យថាយើងលាងម៉ាស៊ីនទូរស័ព្ទយើងឲ្យដំណើរការសាជាថ្មីដូចថាយើងប្រើយូរទៅពេលយើងប្រើយូរមកទូរស័ព្ទយើងអាចចូលមេរោគដូច្នេះហើយវាទៅគាំងដូចតែបងប្អូនបានទស្សនានៅវីដេអូមុនបងប្អូនបែរជាបានដឹងហើយបងប្អូនថារបៀបនៃការ reset ទូរស័ព្ទនោះគឺយើងអត្ថប្រយោជន៍របស់វារបៀបម៉េចបងប្អូនបែរជានឹងយល់ពេលបងប្អូនបានទស្សនាវីដេអូខ្ញុំបង្ហាញនៅវីដេអូមុនដូច្នេះហើយបើតែយើង reset វាមកមានន័យថាពេលដែលយើង reset ទូរស័ព្ទនោះមកវានឹងលុបទាំងអស់បងប្អូនវានឹងលុបកម្មវិធីទាំងអស់មិនថាកម្មវិធីអីនៅក្នុងទូរស័ព្ទយើងគឺវាលុបបងប្អូនទៅពេលថាបងប្អូនទៅវាដូចយើង reset ទៅវានឹងលុបបងប្អូនវាលុបកម្មវិធីទាំងអស់ដូច្នេះហើយយើងត្រូវការ download កម្មវិធីមកសាជាថ្មីដូច្នេះហើយដល់ពេលយើងមុននឹង download បានយើងត្រូវតែបង្កើតនៅ account Play Store បើមិនយើងអត់បានបង្កើតកម្មវិធី Play Store ទេមានន័យថាយើងអាច download កម្មវិធី Facebook YouTube ទូបានប្រើដូចកម្មវិធីដែលយើងមានស្រាប់ទេបងប្អូនដូចដែរខ្ញុំនិយាយដដែលទៅម្ដងហើយម្ដងទៀតថាយើង reset មកគឺវាមានន័យថាទូរស័ព្ទយើងគឺវា format ទាំងអស់បងប្អូនមានន័យថាវាថ្មីស្លាងវាអត់មានកម្មវិធីអ្វីទាំងអស់ហើយបើមិនយើងអត់ភ្ជាប់ជាមួយនឹងកម្មវិធី Play Store យើងក៏បង្កើត Gmail Play Store ដើម្បី download មកវិញនេះយើងក៏អាច download នៅកម្មវិធីផ្សេងៗបានទេបងប្អូនដូច្នេះហើយបានខ្ញុំខ្ញុំបង្ហាញបងប្អូនពីរបៀបបង្កើត Gmail Play Store ដើម្បីឲ្យយើង download កម្មវិធីមកវិញដូច្នេះដូចខ្ញុំបានបញ្យល់បងប្អូនហើយយើងនឹងខ្ញុំនឹងរៀនបងប្អូនពីមួយកលៈដើម្បីឲ្យបងប្អូនបានយល់ពីបន្តិចថាពីចំណេះដឹងខ្ញុំបានចេះណាចេះតិចតួចទេខ្ញុំនឹងព្យាយាមបង្ហាញបងប្អូនពីមួយចំណុចដើម្បីឲ្យបងប្អូនបានយល់បងប្អូនអាចធ្វើបានដោយខ្លួនឯងទាំងអស់គ្នាបងប្អូនតោះឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការបង្កើតនៅ Gmail Play Store ដូចជាបងនៅវីដេអូមុនខ្ញុំធ្លាប់បានបង្ហាញបងប្អូនទៅឲ្យពីបង្កើតនៅ Play Store បណ្ដែកដូចជា view បងប្អូនខ្លះក៏បានទស្សនាបងប្អូនអត់ហើយខ្ញុំក៏ធ្វើវីដេអូដូចថាចាត់ទុកថាវាវីដេអូទី2ចុះបងប្អូនពីរបៀបបង្កើតការបង្កើត Play Store ដូចតែវីដេអូមុនខ្ញុំបង្កើតដូចជាយូពីមុនមកដូច្នេះហើយតែបងប្អូនអត់បានទស្សនាដូច្នេះហើយខ្ញុំក៏សូមធ្វើនេះបញ្ជាក់មួយទៀតលំអិតលើកមុនគឺខ្ញុំប្រាប់ពីរបៀបដូចជាធ្វើនៅទូរស័ព្ទ Samsung S4 បាទដល់ពេលនេះខ្ញុំធ្វើប្រាំងឲ្យបងប្អូននៅលើទូរស័ព្ទ Vivo បាទដោយសារឥឡូវទីផ្សារនៅស្រុកយើងគឺមានទូរស័ព្ទម៉ាក Vivo Oppo ហើយវាឥឡូវវាមានន័យថាកំពុងតែវាយលុកទីផ្សារនៅកម្ពុជាយើងច្រើនមែនទែនបាទតោះឥឡូវយើងកាន់តែនិយាយទៅវាចេះទៅវិញឆ្ងាយហើយយើងកុំឲ្យខាតពេលយូរយើងតាមដានទស្សនាវីដេអូពីរបៀបនៃការបង្កើត Play Store សម្រាប់ទូរស័ព្ទប្រភេទ Android ទាំងអស់គ្នាបាទតោះ let's go បាទដើម្បីយើងបង្កើតនៅកម្មវិធី Play Store បានយើងត្រូវបើកកម្មវិធី Play Store មកបងប្អូនឥឡូវវាពណ៌ដើរហើយយើងចុចពាក្យថា sign in ឥឡូវវាពណ៌ដើរតិចវាចេញlạiហើយយើងបង្កើតកម្មវិធី Play Store នោះគឺដើម្បី download កម្មវិធីផ្សេងបងប្អូនបងប្អូនធ្លាប់ប្រើនៅទូរស័ព្ទប្រភេទ Android បងប្អូនបែរជាយល់ហើយបើមិនចង់យើងអត់មាននៅកម្មវិធី Play Store ទេយើងអាច download បានបងប្អូនដូចយើងអត់ទាន់បង្កើតទេយើងអត់ទាន់មាន Gmail របស់វាបងប្អូនយើងអាចបើកវាចេញមកវាចេញមិនចេះយើងអាច download នៅកម្មវិធីផ្សេងទេនឹងគឺណាចំណុចនេះបងប្អូនទាំងអស់គ្នានឹងយល់ឥឡូវយើងចុចយកពាក្យ sign in រួចហើយយើងពាក្យទៀតបើសិនជាបងប្អូនមាន Gmail ដែលបងប្អូនធ្លាប់បង្កើតបងប្អូនអាចចុច sign in ទាំងម្ដងមកបងប្អូនបើសិនជាឥឡូវដោយសារតែខ្ញុំចង់បង្ហាញបងប្អូនពីរបៀបនៃបង្កើតឥឡូវយើងចុចយកពាក្យថា create account បងប្អូនមើលឃើញអត់ចុចយកពាក្យថា create account នេះមកហើយយកពាក្យថា my sale បើថាយើងយក account មានន័យថា my share យកណាក៏បានប៉ុន្តែពាក្យច្រើនគឺយកពាក្យថា my sale បងប្អូនគេអត់សូវយក account ទេ my sale មានន័យថាបង្កើតខ្លួនយើងបើយើងយក account មានន័យថាយកបង្កើតឲ្យកូនរបស់យើងឬក៏មិត្តភក្តិរបស់យើងឥឡូវកុំកាត់ពេលយូរយើងទៅទៀតខាងលើយើងដាក់ឈ្មោះរបស់យើងចង់ដាក់មិនក៏បានដែរបងប្អូនត្រង់នេះគឺយើងដាក់ឈ្មោះរបស់ខ្លួនយើងបងប្អូនដាក់បងប្អូនចង់ដាក់ឈ្មោះមិនក៏បានបងប្អូនចង់ដាក់ឈ្មោះយើងក៏បានតែយើងគ្រាន់តែដាក់ចោលក៏បានបើសិនជាបងប្អូនចង់បង្កើតសម្រាប់យើងប្រើយើងរហូតយើងដាក់ឈ្មោះខ្លួនយើងមកឥឡូវខ្ញុំដាក់ឈ្មោះបងស្មីនេះជាឈ្មោះរបស់ខ្ញុំ
បងប្អូនចំណាក់មិនបានអានេះគឺឈ្មោះរបស់ខ្ញុំបងឃើញបងប្អូនចំណឹងយល់បងប្អូនឆ្លាញ់ឈ្មោះណាដាក់បងប្អូនដាក់អញ្ចឹងមកបងប្អូនចង់ទៅសេចោលក៏បានមិនស្អីយើងប្រើជាផ្លូវការយើងដាក់ជាឈ្មោះយើងឲ្យចំបងប្អូនត្រង់នេះគឺកន្លែងដាក់នៅថ្ងៃខែឆ្នាំកណើតអានេះបងប្អូនចង់ដាក់តាមអត្តសញ្ញាណប័ណ្ណរបស់យើងគ្រាន់តែដាក់ចោលក៏បានដែរតែសម្បិចដាក់ឲ្យវាអាយុលើសពី18ឆ្នាំបងប្អូនមកវាឲ្យបង្កើតបើសិនជាក្រោមយើងដាក់ដូចជាឆ្នាំ2020យើងដាក់2018 19វាឲ្យធ្វើម៉េចវាឲ្យយើងគិតទៅស្មើនឹងអាយុ18ឆ្នាំឥឡូវខ្ញុំដាក់និយាយទៅនេះគឺតែដាក់ខ្ញុំដាក់ចោលបងប្អូនអានេះគឺកន្លែងរើសភេទប្រុសស្រីអានេះយើងចង់ដាក់មិនក៏បានដែរដាក់យកអានេះមកឲ្យយកលើវិញដូចយើងយកពាក្យ next មកហើយដងនេះគឺវាអាលើនេះគឺវា recommend ឲ្យយើងដាក់បងប្អូនមានន័យឈ្មោះអាលើនេះមានន័យឈ្មោះអត់ទាន់មានអ្នកប្រើណាបងប្អូនបើសិនជាបងប្អូនចង់យកអាលើនេះតាមគេជាណាគេស្នើឲ្យយើងមានន័យឈ្មោះនោះគេអត់ទាន់មានអ្នកប្រើទេបើសិនជាបងប្អូនចង់អត់ស្រឡាញ់ទេបងប្អូនចង់បង្កើតឈ្មោះដែលយើងចង់ដាក់ខ្លួនយើងដាក់ប៉ុន្តែមកដាក់ឈ្មោះ Gmail បងប្អូនចុចថាពាក្យ create your own email address យើងចុចលើវាមកហើយយើងដាក់ឈ្មោះមកចង់ដាក់ម៉េចឥឡូវដាក់បងស្មី001 @gmail.com គឺវាដាក់ស្រេចហើយយើងយកពាក្យថា next បើសិនជាវាចេញសញ្ញាក្រហមអញ្ចឹងមានន័យថាឈ្មោះនេះគេប្រើបងប្អូនវាយើងអត់អាចដាក់បានទេឥឡូវយើងដាក់002នេះបងប្អូនចង់ដាក់មិនបានទេផ្សេងជាឈ្មោះដែលបងប្អូនឆ្លៃសង្ឃឹមតែបងប្អូនអស់គ្នានឹងយល់វាចេញសញ្ញាក្រហមអញ្ចឹងមានន័យថាមានគេប្រើដែរបងប្អូនឥឡូវ003ចេញក្រហមទៀតមានន័យថាមានឈ្មោះនោះមានន័យថាគេប្រើវាឲ្យបងប្អូនដូច្នេះខ្ញុំដាក់ការ៉េ9វិញការ៉េ9អត់ទៀតដាក់ការ៉េ5បាទការ៉េ5ទៅមានន័យថាឈ្មោះនេះគឺអត់ទាន់មានអ្នកប្រើបងប្អូនឥឡូវនេះគឺកន្លែងដាក់ password បងប្អូនយកដាក់មិនបានឥឡូវខ្ញុំដាក់លេខទូរស័ព្ទរបស់ខ្ញុំ016 19 123ហើយអាក្រោមនេះយើងត្រូវដាក់ដូចគ្នាបងប្អូន010 619 123យើងដាក់តែដូចគ្នាតែខុសគ្នាគឺវាអត់ទៅបងប្អូនថាម៉េចអាពីរនេះយើងដាក់ត្រូវគ្នាចុចពាក្យថា next យើងចុចពាក្យថា next ទៀតមកហើយយើងអូសមកក្រោមមកយើងយកពាក្យថា agree ឥឡូវយើងគាត់ដើរទៅហើយយកពាក្យថា more accept និយាយទៅអាចវាចេញអាគីមមិនបងប្អូនចុចតាមវារហូតមក agree រៀនវារហូតមកវានឹងចេញឲ្យបានដូច្នេះគឺការបង្កើត Play Store របស់យើងគឺបានសម្រេចបងប្អូនតែប៉ុណ្ណេះមកយើងអាច download កម្មវិធីបានបងប្អូនដូចជាកម្មវិធី Facebook YouTube ទុកម៉ាដោយបងប្អូនអាច download បានហើយនេះបងប្អូនអាច install មកចេញយើងអាចបងប្អូន download ដល់ហ្គេម download កម្មវិធីផ្សេងបានបងប្អូនហើយកម្មវិធី Play Store យើងបង្កើតតែប៉ុណ្ណេះមកគឺវាចេញរហូតហើយបងប្អូនគឺយើងអាចប្រើនេះយើងចុចយក yes មកបើវាអត់ចេញទេគឺយើងអត់ទៅបើយើងយក yes មកបើថាវាចេញយើងបើយើងយក no ក្រែងវាមានបញ្ហាឥឡូវយើងយក yes តាមវាទៅពីយ៉ាងខ្ញុំយក yes បាទខ្ញុំអានោះខ្ញុំអត់បានអានដែរតែមិនដឹងថាវាបញ្ជាក់ពីរឿងអីប៉ុន្តែមកកម្មវិធីការបង្កើត Play Store របស់យើងគឺបានជោគជ័យបងប្អូនហើយយើង email មិនបងប្អូនដែលយើងបង្កើតនេះគឺយើងអាចយកទៅប្រើនៅក្នុង Gmail យើងបានបងប្អូនយើងអាចបង្កើតជា channel YouTube ឬក៏បង្កើតជា Facebook អុយបើសិនតែយើងបង្កើតហើយយើងត្រូវកត់ទុកបងប្អូនគាត់ឈ្មោះគាត់ទុក Gmail និង password ឲ្យបានច្បាស់បើសិនតែយើងផ្លេចមានន័យថា Gmail ដែលយើងបង្កើតនេះគឺវាចោលជាអាសាបងប្អូនយើងមិនអាចយកវាទៅប្រើបានទេបើសិនតែយើងកត់ទុកទៅយើងចង់អាចយកវាទៅប្រើរហូតបងប្អូនយើងអាចបងប្អូនចង់បង្កើតវាប្រើរហូតគឺវាអាចប្រើបានបងប្អូនអាចយកវាទៅបង្កើតជា YouTube channel ឬក៏បង្កើត account Facebook ឬក៏ប្រព័ន្ធ social media ផ្សេងៗគឺយើងអាចឲ្យតែយើងចាំ password របស់វាឈ្មោះ email និង password វាគឺយើងអាចប្រើបានដូចជា email ដែលយើងបង្កើតធម្មតាដូចយើងបង្កើតតាមជ្រូមឬបង្កើតតាម Gmail ហើយការបង្កើត Gmail នេះគឺវាមានច្រើនរបៀបបងប្អូនវាមានច្រើនរបៀបនេះគឺខ្ញុំបង្ហាញបងប្អូនមួយចំណុចដែលយើងបង្កើតតាមរយៈការ Play Store បាទយើងបង្កើតតាម Play Store សម្រាប់យើង download កម្មវិធីផ្សេងៗនេះគឺសម្រាប់តែប្រព័ន្ធទូរស័ព្ទ Android ណាបងប្អូនយើងអាចយក Gmail យើងទៅ download នៅ App Store ឯងតែ App Store គឺវាពួក iOS iPhone ណាបងប្អូនវាត្រូវការប្រើ Apple ID
và đây muốn một cái Apple ID bán cái dương trai một cái Gmail được này hay dương một cái Gmail này có dương ai dùng tập cái Gmail Apple ID về bằng ổn cái dương tập cái mà toàn tiền đây dương một cái Gmail Play Store này rồi hái dương tập cái ID mua tiền này thay dương trai một cái mà toàn tiền ta nấu nhom nâng bằng hai bằng ổn nó video cái pi là biếm này ca một cái Gmail ID Gmail account ID nó cứ sẽ nạp một bên tu sắp iOS bằng ổn iOS iPhone nói cái dương tập cái pra ID của thao ca một cái ID và riêng với ngay chiên phần Android một riêng và cả tới vì cả pet với dương chết tới với true đôi khi vấn đề với dương ăn chết với riêng một bạn để sao vì miền chấm nói vì riêng về chiêng vì một bạn chiêng cả và cả Play Store sẽ là phần Android này bằng ổn hai video này nhung sừng khum tập bóng ổn nâng vô tầng đi hơi bóng ổn ai thuộc ban luôn anh sắm đắp pi lập biệp này cả và cả Play Store sắm đắp download game được cam ti xem sắm đắpประเภท tu sắp Android bạn rồi ởประเภทở Japan Android មានច្រើនបងប្អូនទូរស័ព្ទ Android មានដូចជា Huawei Oppo Samsung Vivo អូច្រើនមែនទែនតែន័យថាប្រព័ន្ធ Android នៅប្រទេសកម្ពុជាយើងគឺមានច្រើនម៉ាកច្រើនសេរីរាប់មិនអស់ទេបងប្អូនយើងវាស្គាល់ត្រួសប៉ុន្តែនៅដូចតែឥឡូវវាពេញនិយមមានតែ Huawei Oppo Vivo Huawei Samsung ដែលមានតែនៅស្រុកកម្ពុជាយើងវាមានឈ្មោះល្បីខ្លាំងបត់ហើយក៏មានក្រុមហ៊ុនផ្សេងច្រើនបងប្អូនដែលប្រើប្រាស់នៅលើប្រព័ន្ធ Android បាទហើយវីដេអូនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានយល់ទាំងអស់គ្នាបាទបើសិនជាបងប្អូនមិនយល់នៅចំណុចណាសូមបងប្អូនជួយ comment នៅក្រោមវីដេអូខ្ញុំនឹង reply ជួយបញ្ជាក់ប្រាប់បងប្អូនឲ្យបានយល់បន្ថែមបាទហើយជាចុងក្រោយសូមបងប្អូនកុំភ្លេច like comment និង share វីដេអូនេះផងបងប្អូនដើម្បីជាកម្លាំងចិត្តដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូផ្សេងទៀតហើយកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ